Ok, số đây bọn bọn thằng tí bọn bộ tặng này chẳng thay này dương châu đó về nhà xa bởi dương bắt đầu tết ở đợt thay này cô nâng cái lùm hạt tí pram của dương bàn cái vì lùm hạt tí bù này là châu đó lùm hạt tí pram chẳng lùm hạt tí pram bởi dương dương mơ lùm hạt bởi dương cái thang nó không đâm rồi ô tô nó mấy XOY mùi cái áo dương xong bằng tọt đế để miễn xe mấy ca bên này PY sama 3x នឹងបន្តD 2 ឬក៏ D đỡ ដែលមានសមីការ x បូក y ស្មើ1បន្តមកទៀតគឺមានសំណួរហោហាយមកអញ្ចឹងណាអូខេអញ្ចឹងយើងយកលំហាត់ទៅធ្វើទាំងអស់គ្នាអញ្ចឹងគូ copy លំហាត់យកទៅធ្វើឥឡូវយើងចូលដល់សំណួររបស់យើងគេឲ្យយើងទី1សង់បន្តD on និង D ដឺចឹងយើងដាក់មកសង់បន្តD on ដែលមានសមីការ 2y ស្មើ 3x និងបន្តមួយទៀត D ដឺដែលមានសមីការ x បូក y ស្មើ1អញ្ចឹងគ្រប់សមីការបន្តទាំងអស់គឺយើងត្រូវដើម្បីសង់វាបានយើងត្រូវឲ្យតារាងតម្លៃលេខអញ្ចឹងយើងដាក់មកគឺតារាងតម្លៃលេខរបស់បន្តD1 អញ្ចឹងតារាងតម្លៃលេខមាន x មាន y អញ្ចឹងកន្លែងនេះបើសិនជាយើងឲ្យ x 0 3គុណ0គឺ0ហ្នឹងអញ្ចឹងមានន័យថា 2y ស្មើ0អញ្ចឹងគេបាន y ក៏ស្មើ0ដែរបន្តមកទៀតយើងគួរណាតែឲ្យលេខណាដែលនៅពេលដែលយើងទាញ y ទៅវាចែកដាច់អញ្ចឹងកន្លែង x នេះបើសិនជាគ្រូដាក់1អញ្ចឹង3គុណនឹង1គឺយើងបាន3ចែក2គឺវាអត់ដាច់ទេអញ្ចឹងធ្វើឲ្យយើងពិបាកសងអញ្ចឹងគ្រូឲ្យ x 2តែម្ដងអញ្ចឹងកន្លែង x 2ហ្នឹងអញ្ចឹងមានន័យថា 2y ស្មើ3គុណ2ហើយ2នៅពេលចែកទៅយើងសម្រួលអញ្ចឹងមានន័យថាx 2y 3អញ្ចឹងតារាងមួយទៀតតារាងតម្លៃលេខរបស់បន្តD ដឺអញ្ចឹងមាន2ដូចគ្នាគឺ x y ដូចគ្នាចឹងនេះបើឲ្យ x 0នេះ0ហើយលេខ x 0 y ស្មើ1 y 0វិញ x ស្មើ1វិញអញ្ចឹងដើម្បីសងបានយើងដឹងហើយគឺយើងត្រូវគូសអញ្ចឹងយើងចូលដល់ក្រាបរបស់យើងគឺត្រូវមានអចំនួន2គឺអឈរហើយនឹងអមួយទៀតគឺអដេកចឹងនេះគ្រូយកបតតគូតែម្ដងលឿនអូខេចឹងគូចេះអញ្ចឹងយើងកន្លែងនេះគឺ0យើងត្រូវដៅចំណុចទី1យើងមើល x ធំបំផុតគឺ2អញ្ចឹងយើងអាចដាក់1 2បញ្ជាក់1កន្លះត្រូវតែស្មើគ្នាជាងអាចដាក់លើសនឹងបាន3បន្តទៀតយើងមើលខាង y ម្ដង y ធំបំផុត3ណា3
អាចបន្ថែមបន្តទៀតទៅឲ្យ4ក៏បានដែរអញ្ចឹងយើងចាប់ផ្ដើមមើលបន្តទី1 x0 y0 អញ្ចឹង x0 y0 មានន័យថាវាចំចំណុច O ហើយ2 3 x2 y3 អានេះ x2 អញ្ចឹងយើងបន្លាយទៅលើឲ្យដល់ y ស្មើ3rồiយកបន្តរបស់យើងហ្នឹងយកវាមកគូឲ្យកាត់អញ្ចឹងយើងលៃយ៉ាងណាឲ្យវាកាត់អញ្ចឹងដោយសារតែគូដាវណាអត់ស្មើគ្នាអញ្ចឹងបន្តគឺគូវាអត់ត្រូវទេអញ្ចឹងគូដៃតែម្ដងណាអញ្ចឹងបន្តរបស់យើងគឺទៅកាត់គ្នាអញ្ចឹងចឹងនៅពេលដែលយើងគូជាក់ស្ដែងអញ្ចឹងនេះគឺបន្ត DO ដែលមានសមីការ 2y ស្មើ 3x អញ្ចឹងយើងនឹងគូបន្ត DD មួយទៀតបន្ត DD គឺ x0 y1 x0 y1 នៅខាងនេះបន្តមកទៀត x1 y0 x1 នៅនេះ y0 អញ្ចឹងយើងបន្លាយពីលេខពី0មកលេខឬឲ្យយកបន្តរបស់យើងនឹងយកមកគូនោះយើងនឹងបានបន្ត DD ដែលមានសមីការ x បូក y ស្មើ1អញ្ចឹងយើងមើលសំណួរបន្តទៀតគេថាបើ DO និង DD ជួបគ្នាមានន័យថាវាជួបគ្នាត្រង់ A រក coordinate ចំណុចប្រសពនៃ A តាមក្រាហ្វិកហើយផ្ទៀងផ្ទាត់តាមសមីការអញ្ចឹងតាមក្រាហ្វិកបើយើងពិនិត្យមើល x របស់យើងគឺប្រហែលកន្លះហើយ y របស់យើងគឺប៉ុណ្ណឹងប៉ុន្តែយើងមិនតាន់ច្បាស់ទេយើងគណនាតាមសមីការសិនអញ្ចឹងរក coordinate ចំណុចប្រសពគឺគេតាំងដល់សក់ A ណាអញ្ចឹងកន្លែងប្រសពវានេះគឺគេតាំងដល់សក់ A អញ្ចឹងដើម្បីរក coordinate ចំណុចប្រសពបានគឺយើងត្រូវរកសមីការអាប់ស៊ីសមីការអាប់ស៊ីពាក្យថាសមីការអាប់ស៊ីគឺជាសមីការដែលមានអញ្ញត្តិ x ឥឡូវយើងមើលបន្ត D1 តម្រងរបស់វាគឺគេ 2y ស្មើប៉ុន្មានស្មើ 3x អញ្ចឹងយើងត្រូវទាញរក y វាត្រូវយក3ចែក 2x ណាហើយបន្ត DD x បូក y ស្មើ1អញ្ចឹងទាញរក y ដូចគ្នាបោះ x មកអង្គទី2មកបោះ x មកអង្គទី2វាទៅជាសញ្ញាដកអញ្ចឹងមានន័យថាដក x បូក1អញ្ចឹងយើងគ្រាន់តែឲ្យ y ហ្នឹងស្មើគ្នាទៅអញ្ចឹងគេបានសមីការអាប់ស៊ីរបស់យើងនេះ y ហើយ y វាដូចគ្នាអញ្ចឹងមានន័យថា2/3 3/2x នេះគឺវាស្មើនឹងដក x បូក1បន្តមកទៀតយើងបញ្ជូន x មកអង្គទី1មកអញ្ចឹងយើងបាន 3/2x បូក x ស្មើ1ហើយយើងតម្រូវភាគបាយ2ភាគបាយនេះគឺ2អញ្ចឹង3នេះវាមាន2អញ្ចឹងអត់ត្រូវការគុណទេ x នេះត្រូវគុណនឹង2យើងបាន 2x ស្មើ1
chẳng khẳng lỡ dương bột cho con này tới bàn 5x 2 គុណ khoai 1 dương bán 2 chẳng dương tin rộng x tới dương bán 2 chạy 5 ok chẳng ở 2 chạy 5 tầm lại bảo vệ cư mà đồng này 2 chạy 5 2 phiệt 5 chẳng bật sinh thì dương trong hồ y cái đấy dương còn tại dột x bây giờ nó mà 2 chạy 5 nó chụp nụ nóng đâyประมาณ các bạn đây nè chẳng chỉ nó không đây pi tới lườn chẳng cái tên bán này đây pi y mà nó đọ x chẳng x bây giờ cứ phần này đọ pi phía 5 bột mùi chẳng dương đồng đầu phía bánh 5 chẳng là pi 5 côn nông muối dương bàn 5 chẳng 5 đọ pi cứ mà 7 chẳng đổi ní cổ ọ đồ nế trong nội bỏ sọp ở viếng bần tọt đề ó nâng bần tọt đề đỡ cử bây giờ mình có đồ nàyประมาณ x 2 លើ 5 និង y 3 ភាគ 5 ok នេះគឺជាចម្លើយរបស់យើងគឺប៉ុណ្ណឹងអញ្ចឹងបើសិនជាយើងគូឲ្យត្រូវបើសិនជាយើងគូរូបដោយប្រើកាឡាត្រឹមត្រូវគឺយើងបន្លាយមក x បន្លាយមកត្រង់នេះនោះគឺ 2 ភាគ 5 ហើយបន្លាយមកខាង y មក 3 ភាគ 5 អូខេឥឡូវយើងមើលសំណួរបន្តទៀតគឺថាតើចំណុច e ដក 4 5 ហ្នឹងស្ថិតនៅលើបន្ទាត់ d ឬទេពីចំណុច e គេគូបន្ទាត់ ej ឲ្យកាយនឹង dr ត្រង់ j ចូលសរសេរសមីការបន្ទាត់ ej តោះឥឡូវយើងឆ្លើយសំណួរគេថាតើ e ដែលមានកូដនៃដក 4 5 ហ្នឹងស្ថិតនៅលើទេឬទេអញ្ចឹងយើងដឹងហើយបើសិនជាចំណុចណាមួយដែលស្ថិតនៅលើបន្ទាត់មួយលុះត្រាតែវាផ្ទៀងផ្ទាត់អញ្ចឹងយើងឆ្លើយមកបើចំណុច e ដែលមានកូដនៃដក 4 5 ស្ថិតនៅលើDលុះត្រាតែវាផ្ទៀងផ្ទាត់សមីការ D អញ្ចឹង D របស់យើងគេមាន D របស់យើងគឺនេះតម្រង x បូក y ស្មើ 1អញ្ចឹងមានន័យថាកន្លែង x យើងចំនួនដោយដក 4 ហើយកន្លែង y ចំនួនដោយ 5 អញ្ចឹងគេទាញបានដក 4 បូក 5 ស្មើ 1 អញ្ចឹងដក 4 បូក 5 គឺស្មើ 1 មានន័យថា 1 ស្មើ 1 ពិតបញ្ជាក់ថាបន្ទាត់មានន័យថាចំណុច e ដែលមានកូដនៃដក 4 5 ហ្នឹងគឺស្ថិតនៅលើបន្ទាត់ D អ
ok chẳng cái mơ sầm nô bắt đầu tiết pi chấm nội y cái cu bẩn toát y chế cài năng để on chẳng chấm nội y lại nó chấm nội y mình có từ này đọ 4 pram chẳng mơ tam rúp x đọ 4 y pram chẳng dương đã mở cứ đọ muối đọ pí đọ bấy đọ buồn hay y lang đọ pram chẳng dương bật lại về tàu lơ chụp con này tấu cho nên bạn chọn được y chắc ta mà chọn được y nó cái việc tham mấy cái cu về cài chẳng để onนี่คือมาตัดได้ออกจังโยมาตัดมอกูเอาไปไก่เนี่ยจังกันนักไก่คือยังดังไอ้คือไม่ควรปรับตัวระบบเวคือควรจุกนิสมาดอกมวยจังสำนวนโรคสมัยกาบันทอดอีเจbây giờ đang thật cài tròn chê nữa chẳng dương pra tam sa mấy ca tu tâu sa mấy ca tu tâu men riêng chẳng nó cứ chỉ sa mấy ca y chế là riêng mà với men tầm rong y cái sma a x bốc b chẳng dương mơ bầm rạp đội y chế cái cho mùi nó bần thoát để on chẳng bần thoát để on mình sẽ mấy cá chừng vô sẽ mấy cá để dùng tiền hỏi lươn chuyện chẳng sẽ mấy cá để dùng tiền hỏi cứ này bay phiêu px chẳng cái tiền bán mấy con prap từ bảo vệ cứ smart phần ấy bay phiêu px chẳng dương trâu hộ mấy con prap từ này bẩn toát y chê một tiền ok chẳng hạn dương bài đồ mấy con prap từ này bẩn toát y chê thế tại sao ta ở cái việc thật cài chẳng biết thật cái mới nơi thăm mấy con prap từ bảo vệ chẳng lấy cụ tàng đói cụ tàng đói à prim nữa chẳng biết thật cái mới nơi thà tam rupa môn à con cho mình à prim mà đỏ mùi chẳng ấy chẳng dừng tiền rục á cứ mà nó đỏ muối chai cho mình a prim chẳng mà đỏ muối a prim vào những cái phần này bay phiệt pì hay con chầm ra tới dân bán đó pi phiệt 7 chẳng cái tin ban y chê vào dưỡng miên tầm rồng y cái mà đỏ pi phiệt 7x bột bể bắt đầu mất tiết dương trâu vô cho nó cắt 8 nhưng mà chân nua dương đăng hai tha bần tọt y chế cứ về một cột chỉ cắt 8 cho nó y đây mình coi đây này đọ 4 pram chẳng cái tin ban sầm mấy ca bần tọt y chế khai tu chia này tu chia mấy cái y cái đấy dương cho nó đều lịch pram smart nông đỏ pi phiêu 7 con nông x với dươngคือđỏ 4 bột bề trắng pram smart nông đỏ con đỏ bột
4 គុណ2 8 8ភាគ3បូក b ទាញរកអក្សរ b ស្មើ5ដក8ភាគ3ហើយយើងតម្រូវភាគបាយ3 3 5ដង15ដក8ជាង15ដក8សល់7 ភាគ3ចឹង b របស់យើងគឺ7ភាគ3ដូចនេះ a ស្គាល់ b ស្គាល់យើងអាចទាញរកសមីការបន្ទាត់ EJ បានគឺមានទម្រង់ y ស្មើនឹងនេះដក2ភាគ3បូក7ភាគ3អូខេអញ្ចឹងលំហាត់របស់យើងគឺលំហាត់ទី5របស់យើងគឺចប់តែប៉ុណ្ណឹងអញ្ចឹងជួបគ្រូនៅវីដេអូលំហាត់ក្រោយៗទៀតនៅពេលក្រោយ